จิตติมิตรีថ្ងៃនេះ SBM News សំលឹកយកជោគជតារិស័យសម្រាប់ថ្ងៃអង្គារ9កើតខែកដិកឆ្នាំថោះបច្ចស័កពុទ្ធសករាជ2567ដែលត្រូវនឹងថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះរិស័យល្អបង្គួររាល់កិច្ចការងារឬចំនួនជួញដូរប្រចាំថ្ងៃប្រព្រឹត្តទៅយ៉ាងរលូននឹងទទួលបានលាភសក្ការៈច្រើនគួសមគ្រាន់តែត្រូវចំណាយកម្លាំងកាយចិត្តច្រើនបន្តិចថ្ងៃនេះហាមមានកម្មវិធីជួបជុំមិត្តភ័ក្តិផឹកស៊ីដល់ជប់ជ្រៅនឹងត្រូវប្រយ័ត្នកូនចៅកម្ដៅឆ្ងាយក្រែងមានផលមិនល្អកើតឡើងចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមមិនមានរកម្មរកុសឡើយឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះរាសីមិឈុំលោកអ្នកអាចនឹងមានអារម្មណ៍ហត់នឿយបន្តិចតាក់ទងទៅនឹងការងារក៏ដូចជារបររកស៊ីប្រចាំថ្ងៃប៉ុន្តែសូមកុំអស់កម្លាំងចិត្តព្រោះអ្វីដែលយើងកំពុងតែគិតនិងអនុវត្តគឺជាការល្អនឹងនាំឲ្យយើងរីកចម្រើននៅថ្ងៃអនាគតចំពោះរឿងគ្រួសារនិងស្នេហាมันមានរឿងរកម្មរកុសណាមួយឡើយគ្រាន់តែមិនសូវជាមានរឿងសប្បាយចិត្តនិយាយរកគ្នាឆ្នាំខាធាតឈើពងយក្សស្រីលោកអ្នកដែលកើតឆ្នាំខាថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតអស់លោកអ្នកនឹងបានជួបសំណាងធំដែលនឹងនាំមកដោយមនុស្សសម្បុរខ្មៅមានធម្មនៈហើយមនុស្សម្នាក់នោះគឺធ្លាប់ស្គាល់គ្នាជាមួយអ្នកកន្លងមកគ្រាន់តែមិនសូវមានទំនាក់ទំនងនឹងគ្នាចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមដោយស្រមោចនឹងស្គាល់ឆ្នាំថោះធាតឈើពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងមានកង្វល់ច្រើនទៅលើរឿងការងាររកស៊ីនឹងថ្ងៃអនាគតកង្វល់នេះកើតឡើងដោយសារតែអ្នកបាក់ទឹកចិត្តនៅក្នុងការបំពេញភារកិច្ចមិនបានល្អបង្កឲ្យមានការស្ដីបន្ទោសពីចៅហ្វាយនាយហើយបើជាអ្នករកស៊ីអាចនឹងប្រឈមមុខនឹងការចាញ់បោកគេចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានពាក្យប្រកែកមកកោបន្តិចបន្តួចមិនបង្កជាធំដុំនោះទេឆ្នាំរោងធាតមាសពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះរាសីមិឈុំលោកអ្នកអាចប្រកបការងាររបស់រកស៊ីបានដោយទទួលបានលទ្ធផលល្អក្រនបើគ្រាន់តែហាមទុកចិត្តអ្នកក្បែរខ្លួនដែលមិនមែនជាគ្រួសារប្តីប្រពន្ធខ្លាំងពេកប្រយ័ត្នអស់អង្គច្រកឆ្នាំដកឃ្លារឿងដាលីងស៊ីផឹកចូលផ្ទះឲ្យបានមុនថ្ងៃលិចចំពោះរឿងគ្រួសារនិងស្នេហាមានភាពលោកល្អឿនយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំម្សាញ់ធាតភ្លើងពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះល្អបង្គួរតបិតតែថ្ងៃនេះអស់លោកអ្នកមានអារម្មណ៍ថាហត់នៅបន្តិចប៉ុន្តែលទ្ធផលការងារនិងការរកស៊ីរបស់អ្នកគឺទទួលបានយ៉ាងជាទីគាប់ចិត្តរាល់ការដើរហើរធ្វើដំណើរទៅទីជិតទីឆ្ងាយប្រកបតែសុខសុវត្ថិភាពចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមនិងកាន់តែយល់ចិត្តគ្នាឆ្នាំមមីធាតភ្លើងពងទេវរាស្រីអស់លោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះរាសីមិឈុំរាល់កិច្ចការងារក៏ដូចជាដំណើររកស៊ីប្រចាំថ្ងៃរបស់អ្នកគឺប្រព្រឹត្តទៅរលូនដោយសពមួយដងគ្រាន់តែទៀមទាឲ្យមានការគិតគូរវែងឆ្ងាយបន្តិចព្រោះហានិភ័យនៅក្នុងការចាញ់បោកគេឡើងខ្ពស់ជាងសពមួយដងចំពោះរឿងគ្រួសារនិងស្នេហាមិនមានភាពរកម្មរកុសណាមួយឡើយឆ្នាំមមែធាតមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរាសីល្អបង្គួរអស់លោកអ្នកនឹងមានអារម្មណ៍ល្អប្រសើរព្រោះតែបញ្ហាទាំងប៉ុន្មានដែលកប់ក្នុងចិត្តជាយូរមកហើយនោះត្រូវបានដោះស្រាយជាបណ្ដើរបណ្ដើរដែលមានការជួយជ្រោមជ្រែងពីមិត្តភ័ក្ដិនិងសាច់ញាតិបងប្អូនបើសិនជាអ្នកធ្វើដំណើរផ្លូវឆ្ងាយសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចជៀសវាងការធ្វើដំណើរពេលយប់សម្រាប់រឿងគ្រួសារនិងស្នេហាមានការចោះសម្រងគ្នាមិនមានជាបញ្ហាចោតឡើយឆ្នាំវកធាតដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់លោកអ្នកនឹងទទួលបានឱកាសថ្មីទាំងការងារនិងរបររកស៊ីដោយសារតែមានជំនួយពីមនុស្សជិតខ្លួនបញ្ហាទាំងប៉ុន្មាននឹងត្រូវដោះស្រាយជាអន្លើទៅតាមបែបផែននៃរបៀបរបស់អ្នកចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រូវចាក់ត្រូវចំដោយទឹកអង្គបំពង់ខ្ចីឆ្នាំរកាធាតដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីឡើងខ្ពស់ត្រដែត
ลกเนี่ยนึงตัวตัวบานเปี่ยโปลโซซาหรือรบวนเลิกจากจัดปีจะไว้นี่บ้านจีเนอรกซีคือนังมีนอัตชิจุนหรือลอยกะโฮเจ้าโดยตึกจมปูเรื่องกรูซาหนังสายหามีนแต่พิบอันไหมลกเลิ้นเฮาโยลจัดคณีกันแต่ครั้งลังชั้นน้ำจ่อเทียดใดป้องยะใส่โลกเนี่ยได้การชั้นน้ำจ่อทั้งไงนี้อริไซสถิตในแถบจ่อโลกเนี่ยดังจูบครูถนัดนามุ้ยจะยะท่าเฮ็ดโดยชั้นไอตระกัดมันถอยกาสบายในคางไกรจึงมุ้ยหมดเพะตักคาตระโจพเจ้าอบานมนทั้งไงเล็กหนึ่งหามยกคลุนบีดจึงมุ้ยหนึ่งมนุษย์ได้เติบแต่สกอคเนียหนึ่งหามจำนายลูกกะตะเลิกกาบันดาตุนหนึ่งเกาะเซิงเซิงสำหรับครูซ่าหนึ่งสายหามันมีปัญหาระกำระโกลอยชั้นน้ำกอลถิดตึกป้องมนุษย์ใส่ริไซระบอกออกโลกเนี่ยในการชั้นน้ำกอลทั้งนี้หลังกระปัวโลกเนี่ยหนึ่งตัวตัวบานรมวันเรียบสการะจีเอากาทมัยในขนมวิสัยทมัยตามระยะการนายน้อมปีมนุษย์กับใบคลุนบ้านจีเนอรกซีหนึ่งตัวตัวบานตำนกชัดปีได้กู้หนึ่งอัตเตติจุนสำหรับเรื่องกรุซ่าหนึ่งสายหามีนผีปลายมหิมโลกเลื่อนตรวจจับตรวจชุ่มโดยตึกอมรด